សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីចា៎នៅខណៈពេលនេះនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលមានចំណងជើងថាមើលហើយរំភើបតាមទីបំផុតបងប្រពីការជើងដែលចាយដាណាជូនថាវិការ 2000 ដែលតាទៅពីថាយ៉ាងណានោះសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់តាមដានស្ដាប់នឹងទស្សនានៅអត្ថបទព័ត៌មានថ្មីនេះបន្តទៀតផងដែរការពីថ្ងៃទី 27ខែធ្នូឆ្នាំ2020 ដឹកលក់បានឆ្ងាយនិងជូនអង្ករមីត្រីខទឹកផ្លែឈើទឹកដោះគោឆៅនិងគ្រឿងឧបភោគបរិភោគដល់គាត់ដើម្បីចិញ្ចឹមកូនកូនបន្តទៀតគាត់ថាព្រឹកឡើងយកកាសែតទៅបោះឲ្យគេតាមផ្ទះថ្ងៃបន្តិចដឹកសាប៊ូលាងចានច្រកដបលក់តាមផ្សារនានាដល់ពេលល្ងាចចាប្រឹងធ្វើសាប៊ូច្រកសាប៊ូ គាត់ស្វាត់ជើងទាំងសងខាងតែតស៊ូណាស់រកស៊ីចិញ្ចឹមកូនកូនបីនាក់មិនឲ្យលំបាកទេកូនកូនសិតតែបានរៀនសូត្រអ្នកនិយាយថាខ្លួនឯងពិបាកមើលពួកគាត់សិនគាត់មិនអាចដើរបានតែនៅតស៊ូចិញ្ចឹមកូនបានអ្នកមានកាយសម្បត្តិគ្រប់គ្រាន់ត្រូវខំប្រឹងជួយខ្លួនឯងសិនមុនគេជួយ ចាស់ចំណែកឯនៅមុននេះបន្តិចនាថ្ងៃទី 5 ខែមករាឆ្នាំ 2021 បងប្រុសពីការរូបនេះបានទិញម៉ូតូថ្មីបានហើយពិសេសនៅលើម៉ូតូថ្មីនេះចាមានប័ណ្ណរូបលោកស្រីត្រីដាណានិងស្វាមីហើយសរសេរអក្សរថាម៉ូតូអំណោយលោកស្រីត្រីដាណានិងស្វាមីក្រោយឃើញបែបនេះលោកស្រីក៏បានបញ្ជាក់ប្រាប់ថាលោកពូបានទទួលម៉ូតូថ្មីហើយថាលោកដាច់ជាងមុន រំភើបចិត្តណាស់ជូនគាត់2000 ដុល្លារថាទិញម៉ូតូមួយគ្រឿងទុកលក់តាមកន្លែងឆ្ងាយឆ្ងាយស្រួលចាមានអីគាត់ទៅទិញបានទាំងចាស់ម៉ូតូ 2 គ្រឿងទុកឲ្យកូន 1 គ្រឿងទូរស័ព្ទថ្មី 1 គ្រឿងនៅសល់ដើមទុនទៀតកាលតែជួបគាត់ដំបូងគាត់ថាមិនហ៊ានទិញម៉ូតូថ្មីទេខ្លាចគេថាគាត់មានលុយជាងមុនឈប់ជួយទិញ ឥឡូវគាត់ថាដាច់ជាងមុនគេកាន់តែជួយទិញទៀតឆ្ងាញ់ត្រង់បិទរូបចាលើម៉ូតូនឹងហ្មងថាកុំឲ្យគេច្រឡំថាម៉ូតូគាត់គាត់ពីការជើងមែនតែព្រឹកដាក់កាសែតឲ្យគេថ្ងៃលក់សាប៊ូចិញ្ចឹមប្រពន្ធនិងកូនបីនាក់ឲ្យបានរៀនទាំងអស់ឃើញគាត់អាណិតជួយទិញផងគាត់ចាតស៊ូណាស់ សាប៊ូគាត់ 2 ដបចា 1500 រៀលដបធំគឺ 17000 រៀលចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូននៅពេលនេះក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងសូមអរគុណនៅរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តចាសូមអរគុណសូមគោរពលា